ខ្ញុំបាទសូមគោរពបងប្អូនជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីគោរពនិងជាទីមេត្រីថ្ងៃសុក្របានមកដល់កម្មវិធីវប្បធម៌ប្រវត្តិសាស្ត្ររបស់យើងគឺបានវិលមកជួបលោកនាងសាជាថ្មីក្រោមការដឹកនាំរបស់លោកនាយកសំឆាយាជាអ្នករៀបរៀងកម្មវិធីហើយខ្ញុំបាទរិទ្ធសមុទ្រនៅក្នុងពេលនេះពេញចិត្តនឹងនាំលោកលោកស្រីទៅសិក្សាស្វែងយល់អ្វីខ្លះដែលមាននៅក្នុងក្រុងសៀមរាបឬខេត្តសៀមរាបរបស់យើងប៉ុន្តែនៅក្នុងព្រឹកនេះគឺលោកនាងនឹងបានស្វែងយល់ជាមួយនឹងខ្ញុំបាទនៅសារមន្ទីរជាតិអង្គរដែលមានទីតាំងនៅក្នុងក្រុងសៀមរាបផ្ទាល់តើក្នុងសារមន្ទីរនេះមានអ្វីសំខាន់និងប្លែកប៉ុន្តែមុននឹងទៅខ្ញុំបាទសូមនាំលោកនាងទៅជួបជាមួយនឹងលោកនឹមសុនដែលជាអនុប្រធាននៃមន្ទីរវប្បធម៌វិចិត្រសិល្បៈខេត្តសៀមរាបរបស់យើងយើងនិយាយពីវិស័យវប្បធម៌ខេត្តសៀមរាបគឺយើងនិយាយពីបេតិកភណ្ឌរូបីនៅក្នុងខេត្តសៀមរាបយើងបើយើងនិយាយទៅគឺយើងមានប្រាសាទទាំងអស់វា483ប្រាសាទក្នុងនោះមានប្រាសាទបុរាណដែលល្អបំផួរមាន88ប្រាសាទឯកោឋាតច្រើនមាន55ប្រាសាទឯកោឋាតទាំងស្រុងមាន340គឺសរុបទាំងអស់វា480ប្រាសាទក្នុងនោះទៀតយើងនឹងមានទូលបុរាណ240ទូលប្រភាំងបុរាណមាន613វត្តបុរាណមាន102ឡោបុរាណមាន2ទីបុរាណមាន49រមណីយដ្ឋានមាន15ស្ពានបុរាណមាន57ផ្លូវបុរាណមាន6ខ្សែបារាយមាន7បារាយនេះគឺថាជាបេតិកភណ្ឌរូប3នៅក្នុងខេត្តសៀមរាបបាទតាមប្រសាសន៍របស់លោកនឹមសុនអនុប្រធាននៃមន្ទីរវប្បធម៌ខេត្តសៀមរាបបានបង្ហាញឃើញថានៅក្នុងក្រុងសៀមរាបទាំងមូលគឺមានប្រាសាទចំនួន483ប្រាសាទអញ្ចឹងនៅក្នុងប្រាសាទនីមួយៗដែលដូនតាបុព្វបុរសលោកកសាងមកគឺតែងតែបានតម្កល់នៅពុទ្ធបដិមាក៏ដូចជារូបទេវៈផងផ្សេងៗព្រះសិវៈព្រះព្រហ្មឬក៏ព្រះវិស្ណុអញ្ចឹងតើរូបទាំងអស់នោះមាននៅក្នុងប្រាសាទឬមួយក៏បាត់បង់ទៅណាហើយសូមជម្រាបផងដែរថាមួយចំនួនគឺត្រូវបានបាត់បង់ក៏ប៉ុន្តែមួយចំនួនទៀតគឺបានរក្សាទុកដោយរាជរដ្ឋាភិបាលរបស់យើងក៏ដូចជាប្រទេសរបស់យើងទាំងមូលបានល្អគង់វង្សនៅក្នុងខេត្តសៀមរាបគឺមានការបង្កើតឡើងនៅសារមន្ទីរជាតិមួយថ្មីដែលមានកំណត់នៅក្នុងឆ្នាំ2007កន្លងមកអញ្ចឹងទេសូមលោកលោកស្រីទៅមើលជាមួយនឹងខ្ញុំបាទថាតើនៅក្នុងសារមន្ទីរនោះមានអ្វីដែលគួរឲ្យយើងចាប់អារម្មណ៍ខ្លះសូមក្រុមជើងដូចតទៅសារមន្ទីរជាតិអង្គរគឺមានទីតាំងស្ថិតនៅក្នុងក្រុងសៀមរាបតាមដងផ្លូវឆ្ពោះទៅកាន់ប្រាសាទអង្គរវត្តសារមន្ទីរជាតិអង្គរគឺត្រូវបានសម្ពោធនិងប្រើប្រាស់ជាផ្លូវការចាប់តាំងតែពីឆ្នាំ2007មកដោយនៅក្នុងសារមន្ទីរនេះគឺមានបែងចែកជាបន្ទប់ឬវិចិត្រសាលធំៗចំនួន8សំខាន់សម្រាប់បង្ហាញជូនដល់ភ្ញៀវជាតិនិងអន្តរជាតិឲ្យចូលមកទស្សនានៅរូបចម្លាក់បដិមាដែលត្រូវបានកសាងតាំងតែពីសម័យមុនអង្គរសម័យអង្គរក៏ដូចជាសម័យក្រោយអង្គរផងដែរក្រៅពីនេះគឺសារមន្ទីរជាតិអង្គរក៏មានរៀបចំកន្លែងផ្សេងៗទៀតជាច្រើនសម្រាប់បម្រើសេចក្តីត្រូវការដល់អាជីវករលក់ដូរទំនិញឬផលិតផលរបស់ខ្លួនដូចជាសម្ភារបំពាក់គ្រឿងចម្លាក់គ្រឿងប្រាក់ថ្មស្ពាន់នឹងមានការបើកបម្រើសេវាកម្មម្ហូបអាហារដែលមានអនាម័យនិងសេវាកម្មរហ័សទាន់ចិត្តសារមន្ទីរជាតិអង្គរជាលក្ខណៈសំណង់ដ៏ល្អវិចិត្រដែលទំនើបទាន់សម័យតែបង្កប់ទៅដោយអត្ថន័យតាមបែបបុរាណកំពូលអគារដ៏ខ្ពស់សន្លឹមដែលយើងមើលពីចម្ងាយគឺមានលក្ខណៈដូចជាកំពូលប្រាសាទនឹងមានលម្អដោយវត្ថុមានតម្លៃយ៉ាងស្រស់ត្រកាលដែលនេះគឺជាលក្ខណៈពិសេសសម្រាប់សម្គាល់សារមន្ទីរជាតិអង្គរក្រុងសៀមរាបភ្ញៀវគ្រប់ជាតិសាសន៍ត្រូវបានយកចិត្តទុកដាក់និងស្វាគមន៍ពីសំណាក់បុគ្គលិកបម្រើការនៅទីនេះដោយភ្ញៀវបរទេសគឺត្រូវទិញសំបុត្រចូលទស្សនាតម្លៃ12ដុល្លារក្នុងភ្ញៀវម្នាក់និងភ្ញៀវខ្មែរគឺ3ដុល្លារចំពោះព្រះសង្ឃគឺអាចនិមន្តចូលដោយមិនគិតថ្លៃដំបូងខ្ញុំបាទសូមនាំលោកលោកស្រីឲ្យបានស្គាល់អំពីវិចិត្រសាលមួយដ៏ធំសម្បើមដែលអាចផ្ទុកទៅដោយព្រះពុទ្ធបដិមាដែលធ្វើអំពីមាស
អំពីប្រាក់លង្ហិនថ្មនិងឈើព្រះពុទ្ធរូបនៅក្នុងវិចិត្រសាលនេះគឺមានគ្រប់កាយវិការទាំងអស់ហើយសត្វតែជាប្រលឹងដ៏ខ្ពង់ខ្ពស់របស់ដូនតាបុព្វបុរសយើងកាលពីសម័យដ៏យូរលង់និងគឺជាវត្ថុដ៏មានតម្លៃដែលមិនអាចកាត់ថ្លៃបានអញ្ចឹងវិចិត្រសាលនេះគឺយើងហៅថាជាវិចិត្រសាលអរអាយគឺព្រះពុទ្ធបដិមាប៉ុណ្ណឹងនៅក្នុងនេះគឺការប្រមូលដុំរូបព្រះពុទ្ធបដិមាជាច្រើនក្នុងនេះគឺយើងចង់និយាយអំពីការឆ្លុះបញ្ចាំងនៃព្រះពុទ្ធសាសនានៅក្នុងប្រទេសកម្ពុជាយើងរួមជាមួយនឹងការគោរពប្រតិបត្តិរបស់ប្រជាជនខ្មែរយើងតាំងពីសម័យមុនមកម្ល៉េះអញ្ចឹងបន្តពីនេះទៀតតើយើងក៏ទស្សនាបានទេបន្តពីនេះខ្ញុំធ្វើជួយបងទៅធ្វើការទស្សនានៅវិចិត្រសាលបន្តគឺវិចិត្រសាលកគឺនិយាយអំពីអរិយធម៌ខ្មែរយើងតាមប្រងអូចឹងសូមលើកទៅចាបងអរគុណក្នុងវិចិត្រសាលនេះគឺមានភាពខុសប្លែកអំពីវិចិត្រសាលមុនក្នុងវិចិត្រសាលនេះចង់បង្ហាញអំពីកំណើតនៃទឹកដីខ្មែរដំបូងដែលមានរាជធានីឈ្មោះថានគរកូខ្លោកឬនគរភ្នំសម័យចិនឡាសម័យមហានគរដ៏រុងរឿងនិងសម័យក្រោយអង្គរហើយចូលនេះគឺជារូបនេះរូបនេះគឺជារូបនេះដូចតែប៉ុន្តែរចនាបថនៃការស្ថាបត្យកម្មធ្វើការបង្ហាញរបៀបនេះរូបបដិមាទាំងនេះគឺមានសារៈសំខាន់ណាស់មិនត្រឹមតែជាតំណាងឲ្យព្រះពុទ្ធព្រះសិវៈព្រះនរាយឬព្រះព្រហ្មព្រះអនុទេតែជានិមិត្តរូបរបស់ព្រះមហាក្សត្រព្រះមហាក្សត្រីបុព្វបុរសអេសរជនវីរជនរបស់ខ្មែរកន្លងមកដែលលោកទាំងឡាយបានបំពេញនូវគុណូបការៈនិងប្រយោជន៍ដ៏ខ្ពង់ខ្ពស់ដល់នគរនិងប្រជារាស្ត្រចា៎បន្ទប់វិចិត្រសាលនេះយើងហៅថាបន្ទប់វិចិត្រសាលអរិយធម៌ខ្មែរដោយដែលយើងបានស្រាវថាប្រវត្តិវិទូខ្មែរយើងបានបែងចែកសម័យកាលយើងជា3គឺសម័យមុនអង្គរដែលគិតចាប់ដើមតាំងពីសតវត្សទី1រហូតដល់សតវត្សទី8និងសម័យអង្គរចាប់ដើមតាំងពីសតវត្សទី9ដល់សតវត្សទី13និងសម័យក្រោយអង្គរយើងគិតចាប់ពីសតវត្សទី14រហូតដល់សតវត្សទី20ហើយក៏បន្តរហូតដល់សម័យខ្មែរយើងបច្ចុប្បន្ននេះតដងបដិមាទាំងអស់នេះគឺតំណាងឲ្យទេវៈដែលបានបង្កើតទឹកដីភ្លើងនិងខ្យល់ឬបង្កើតនៅសេចក្តីសុខសេចក្តីចម្រើនដល់មនុស្សខ្មែរគ្រប់សម័យកាលជួយចំណាយរូបនេះបងតើសម័យណារូបនេះគឺនៅសម័យអង្គររចនាបថបាយ័នណាបងគឺនៅសតវត្សទី13អូចា៎ហើយរូបនេះគឺយើងដើរទៅលើពុទ្ធសាសនាបែបភិនិយានបងចា៎គឺយើងចំណាយទៅលើយើងបងនេះគឺជាថ្មគោថ្មគោនេះគឺធ្វើសម្រាប់ទៅជាដាក់តាំងខណ្ឌសេមាក្នុងក្នុងពិធីគោរពបូជាទៅលើព្រះមហាសាសនានេះគឺតែនេះគឺធ្វើឡើងអំពីថ្មភក់នៅសម័យមុនអង្គរនិងរចនានៅក្នុងរចនាបថព្រៃខ្មែរដែលស្ថិតនៅក្នុងចុងសតវត្សទី7និងដើមសតវត្សទី8ហើយផ្ដែមផងនេះដែរគឺមានទូនីតិសំខាន់បំផុតនៅក្នុងការធ្វើសំណង់ប្រាសាទគឺបន្ទាប់ពីផ្ដែមគឺយើងមានដាក់ការដាក់ហោជាបន្ទាប់មកយើងមានអ្នកអោបជាមួយនឹងកសិកម្មកសិកម្មពេជ្រតែម្ដងគឺសត្វតាជាវត្ថុធាតុដ៏សំខាន់ទាក់ទងទៅនឹងសំណង់ប្រាសាទឯនេះគឺយើងធ្វើឡើងនៅរចនាបថបន្ទាយស្រីគឺយើងពិនិត្យមើលច្បាស់គឺមានលក្ខណៈក្បាច់ក្បោតុបតែងយ៉ាងល្អិតល្អន់មែនតើគឺយើងអាចឃើញខាងរូបនេះគឺជារូបរបស់ព្រះអិននិងមានយានជំនិះរបស់គាត់គឺដំរីក្បាល3គឺដំរីអេរ៉ាវ៉ាន់ហើយនឹងមានការតុបតែងលម្អផ្កាភ្ញីគឺស្អាតមែនតើហើយគឺយើងវត្ថុធាតុគឺយើងធ្វើអំពីថ្មភក់នៅសតវត្សទី10តែម្ដងយើងមានឈ្មោះថាប្រាសាទអង្គរវត្ត
ដោយអ្វីដែលយើងបានដឹងស្រេចថាប្រាសាទអង្គរវត្តគឺជាប្រាសាទដែលមានគំរូស្ថាបត្យកម្មមួយឈានដល់កំពូលដែលមានតែមួយនៅលើលោកនេះគឺជាបដិមារបស់ព្រះពោធិសត្វលោកេស្វរៈមិនមែនជាបដិមារបស់ព្រះបាទជ័យវរ្ម័នទី7ទេប៉ុន្តែបើសង្កេតទៅលើព្រះភ័ក្ត្រដ៏ស្រទន់នេះគឺដូចគ្នា 100% ទៅនឹងព្រះភ័ក្ត្ររបស់ព្រះបាទជ័យវរ្ម័នទី7ទ្រង់គង់ព្រះភ្នែនយកប្រហោះទាំងទ្វេដាក់ពីលើកាយជើងក្នុងអេរីយ៉ាបថសមាធិបដិមានេះគឺមានតែមួយអង្គត់នៅក្នុងសារមន្ទីរជាតិអង្គររបស់យើងចំណែកឯបដិមាភេទស្រីនេះវិញសូមលោកលោកស្រីកុំច្រឡំថាជាព្រះនាងជ័យរាជទេវីគឺជាបដិមារបស់ព្រះពោធិសត្វប្រាជ្ញាបារមីតាដែលជាទេពនៃអ្នកសម្បូរទៅដោយតម្រេះបញ្ញាខ្ពស់លើសអស់បណ្ដាស្ត្រីក្នុងលោកជាងចម្លាក់បុរាណគឺបានឆ្លាក់រូបនេះឡើងគឺមានភាពស្រដៀងគ្នារហូតទៅដល់ 99% បើប្រៀបធៀបទៅនឹងបដិមារបស់ព្រះនាងជ័យរាជទេវីប៉ុន្តែខុសត្រង់ថាព្រះនាងជ័យរាជទេវីគឺពុំមានព្រះអមិត្តភ័ក្រនៅពីលើភ្នំសក់ទេនៅក្នុងសារមន្ទីរជាតិអង្គរគឺមានបន្ទប់ពិសេស8កន្លែងមានរូបបដិមាជាច្រើនអង្គដែលធ្វើឲ្យភ្ញៀវទស្សនាមិនចំណាយយ៉ាងហោចណាស់ភ្ញៀវម្នាក់ៗគឺត្រូវបានចំណាយពេល2ម៉ោងយ៉ាងតិចដើម្បីទស្សនាឲ្យចប់ក្នុងបន្ទប់នីមួយៗគឺមានបំពាក់ដោយម៉ាស៊ីនត្រជាក់នឹងមានសិភៅណែនាំព្រមទាំងមានអូឌីយ៉ូហ្គាយសម្រាប់ណែនាំឲ្យស្គាល់អំពីប្រវត្តិឬអំពីការវិវត្តនៃរូបចម្លាក់នីមួយៗក៏ដូចជាឲ្យស្គាល់អំពីប្រវត្តិសាស្ត្រផងដែរនៅពេលដែលលោកនាងមកទស្សនាស្ថាបន្ទីជាតិគឺសូមមេត្តាកុំភ្លេចថាយើងជាជនជាតិខ្មែរយើងកុំប៉ះពាល់ទៅលើរូបចម្លាក់ពីព្រោះថាកាលណាដែលយើងប៉ះពាល់រូបចម្លាក់បដិមានឹងធ្វើឲ្យក្អែលប្រឡាក់នៅរូបចម្លាក់ព្រមទាំងធ្វើឲ្យរូបបដិមាគឺអាចនឹងសឹករិចរិលទៅបានបាទសង្ឃឹមថាលោកលានបានចូលរួមចំណែកជួយការពារនៅកេតនភ័ណ្ឌជាតិរបស់យើងជាជាមិនខានបាទស្រីនួយខ្ញុំមានអារម្មណ៍ថាហត់នឿយប៉ុន្តែទោះបីជាហត់នឿយយ៉ាងណាក៏ដោយគឺខ្ញុំមានសេចក្តីរំភើបសប្បាយរីករាយដោយសាររាជរដ្ឋាភិបាលរបស់យើងក៏ដូចជាក្រុមហ៊ុនឯកជនយើងគឺបានសហការគ្នាហើយបង្កើតបានទៅជាសារៈមន្ទីរជាតិមួយដ៏ពិសេសប្រចាំនៅក្នុងក្រុងសៀមរាបរបស់យើងទាំងនោះនេះនៅក្នុងចុងក្រោយនេះតាសេចក្តីមានអ្វីតាមផ្សេងដល់បងប្អូនជនជាតិរបស់យើងបាទជាចុងក្រោយនេះដែរក្នុងការចូលរួមជួយរួមចំណែកទៅដល់ជនរងគ្រោះដែលបានទទួលគ្រោះនៅខាងគ្រោះទឹកជំនន់ដែលបានកើតឡើងនៅខាងមុខនេះខាងសារមន្ទីរជាតិអង្គរក៏ជាផ្នែកមួយដែលបានទទួលធ្វើការចូលរួមឧបត្ថម្ភទៅដល់បងប្អូនជនរងជាតិដែលបានទទួលរងគ្រោះទឹកជំនន់ចង់នេះខ្ញុំសូមអំពាវនាវចំពោះបងប្អូនជនរងជាតិទាំងភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិដែលមានបំណងចង់ចូលរួមជួយរំលែកដល់ជនរងគ្រោះទាំងនោះគឺធ្វើការឧបត្ថម្ភតាមរយៈស្រាប់ទីជាតិអង្គររបស់យើងខ្ញុំផ្ទាល់តែម្ដងលោករស្មីទៅតែបានទស្សនាអំពីរូបពុទ្ធរូបក៏ដូចជាព្រះទេវៈជាច្រើនដែលតម្កល់ទុកនៅក្នុងស្រាប់មន្ទីរជាតិអង្គរខ្ញុំបាទសូមសម្ដែងនូវការអរគុណដល់ស្រាប់មន្ទីរជាតិអង្គរដែលបានផ្ដល់នូវអនុញ្ញាតឲ្យក្រុមការងាររបស់យើងខ្ញុំបានមកធ្វើការនៅទីនេះសូមសម្ដែងនូវការអរគុណចំពោះលោកនឹមសុនអនុប្រធានមន្ទីរវប្បធម៌វិចិត្រសិល្បៈខេត្តសៀមរាបនិងសូមអរគុណចំពោះលោកលោកស្រីអ្នកមានឧបការៈគុណដែលបានចំណាយពេលវេលាក្នុងការតាមដាននិងទស្សនាអំពីកម្មវិធីរបស់យើងខ្ញុំកម្មវិធីរបស់យើងខ្ញុំនឹងវិលបញ្ជប់លោករនាងនៅក្នុងថ្ងៃសុក្រសប្ដាហ៍ក្រោយសូមជម្រាបផងដែរថាស្រាប់មន្ទីរជាតិអង្គរគឺចាប់ពីថ្ងៃទី9រហូតដល់ថ្ងៃទី13វិច្ឆិកាឆ្នាំ2011នេះគឺនឹងមានការបញ្ចុះតម្លៃពិសេសជូនដល់ភ្ញៀវជាតិរបស់យើងគឺពីមុន3ដុល្លារក្នុងភ្ញៀវម្នាក់ប៉ុន្តែចាប់ពីថ្ងៃទី9រហូតដល់ថ្ងៃទី13គឺសម្បត្តិចូលទស្សនានៅរូបទិវៈផ្សេងៗនេះគឺតែ1ដុល្លារគត់ខ្ញុំបាទសូមសម្ដែងនូវការអរគុណច្រើនហើយសន្យាថានឹងវិលមកជួបលោកនាងនៅក្នុងថ្ងៃសុក្រសប្ដាហ៍ក្រោយសូមអរគុណសូមគោរពលា